ប្លែកនៅក្នុងពិធីបើកការដ្ឋានសាងសង់ផ្លូវក្រវ៉ាត់ក្រុងខ្សែទី2កំណត់ទី2និងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការផ្លូវវាងក្រុងខ្សែទី2កំណត់ទី1ដែលផ្លូវទាំងពីរកំណត់នេះមានប្រវែងសរុបជិត27គីឡូម៉ែត្រដោយចំណាយថវិកាសាងសង់ប្រមាណជាង70លានដុល្លារអាមេរិកដែលបានធ្វើឡើងនៅព្រឹកថ្ងៃទី6ខែមីនានេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចអគ្គមហាសេនាបតីនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាយើងអត់ទាន់ចប់នោះទេព្រោះដើម្បីឲ្យការទៅជាកង្វាក់ក្រុងមែនទែនសម្រាប់រាជធានីភ្នំពេញរបស់យើងគឺយើងត្រូវការស្ពានចំនួន2ទៀតដែលស្ពានទី1ត្រូវភ្ជាប់ពីតំបន់ជួយចង្វាឆ្លងកាត់ទន្លេមេគង្គលើទៅតំបន់ស្វាយជ្រោមអរិក្សាត់របស់ខេត្តកណ្ដាលនិងស្ពានទី2ពីតំបន់អរិក្សាត់ឆ្លងកាត់ទន្លេមេគង្គក្រោមមកតំបន់ក្ដីតកុយក្នុងសង្កាត់វាលស្បូវខណ្ឌច្បារអំពៅភ្ជាប់មកកាន់ផ្លូវជាតិលេខ1កម្ពុជាខ្វះស្ពាន2ដើម្បីនឹងតភ្ជាប់ឲ្យខ្សែក្រវ៉ាត់ពិតប្រាកដមួយគឺខ្វះស្ពានពីជ្រោយច្វាទៅស្វាយជ្រុំទៅស្វាយជ្រុំទៅខាងអរិយស័តហ្នឹងគេហៅទន្លេមេគង្គលើទន្លេមេគង្គលើអាហ្នឹងគឺស្ពានមួយអាហ្នឹងទៅដើម្បីភ្ជាប់ទៅកណ្ដោះមួយទៀតគឺត្រូវកសាងស្ពានពីអរិយស័តទៅក្តីតកុយភ្ជាប់មកផ្លូវជាតិលេខ1នេះទៀតអាហ្នឹងទន្លេមេគង្គក្រោមម្ដងអាមួយនេះអាមួយក្រោមអាហ្នឹងបានវិលមកជុំហ្មងមកចូលក្រុងព្រំពេញនាំស្មុកទេអាហ្នឹងទៅក្រៅហ្មងបើតាមសម្ដេចដេជោនេះគឺជាផែនការមេមួយដែលសម្ដេចសូមប្រកាសជាផ្លូវការឲ្យដែលផែនការនេះបាននឹងកំពុងសិក្សាហើយក៏កំពុងស្វែងរកឥណទានផងដែរដើម្បីឲ្យខ្លាយទៅជាខ្សែក្រវ៉ាត់ក្រុងពិតប្រាកដដែលវានឹងជួយសម្រួលឲ្យប្រជាពលរដ្ឋរបស់យើងនៅក្នុងការធ្វើដំណើរការដឹកជញ្ជូននិងតភ្ជាប់ទីក្នុងពិសេសក្នុងរាជធានីភ្នំពេញដែលនាពេលបច្ចុប្បន្ននេះកំណើនយានយន្តគ្រប់ប្រភេទនិងកំណើនមនុស្សមានការកើនឡើងយ៉ាងខ្លាំងនោះ